ឯកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រប័យចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយតកពីយ៉ាដូចទីហេតុទ្វីតកបញ្ពចីវិហីទ្វីបញ្ចវិញ្ញាណមានចិត្តមានដួងហើយមានចិត្តសឹកមានប្រកបមាន7ប្រកបមានបើមានអីខ្លះអាសៈវេទនាសញ្ញាចេតនាឯកកតាមនសិការៈចោហសេតបាទហសនៈចិត្តមានចិត្តសឹកប្រកបមានមាន12ចាស់មាន12វាឆន្ទៈមវាិនអីសន្ខ្លះតិមានសមចាេនតចេតនា7កណ្ដាក5វាឆន្ទៈនឹងចុះចិត្តដែលមានចេតសិកប្រកប11មានចិត្តណាខ្លះមានចិត្តសោមនស្សដួងទី7នៃកុសលវិបាកហើយនឹងកិរិយាដួងទី1បញ្ចទ្វារាវចនាគណាគណាចាំបាន12រោទានឯមកមាដនូចអីជាទៀបតីអត់ដួងដូចជាមបីនុស្សដួងទៀតចិត្តគុប្រមាណសដួលងដែលមានចិត្តសឹកប្រកប11មួយនៅក្នុងហេតុកកិរិយាដួងទី2មួយទៀតនៅក្នុងកុសលដួងទី7ចាស់ចិត្តប្រមាណដួងដែលមានចិត្តសឹកប្រកប10ចិត្ត5ដួងដែលមានចេតសិកប្រកប10 5ដួងអីខ្លះគំពីឋាននៅក្នុងអកុសលវិបាក1តាមមនោវិញ្ញាណនៅធាក្នតុងកុសលវិបាក1យ៉ាគំពីឋានមនោធាតកុសលវិបាកចិត្តតាំងគំមពួយីមពេនោទៀតឧបេក្ខាកិរិយាដួងទី1 1ហើយនឹងឧបេក្ខាដួងដួទងីទី7អ6កុសលវិបទីាកហើយ6នឹនិងងទីដួង3ទី8នៃកុសលវិបាកមួយទៀតចឹងអា3ដួងក្រោយមិញគេរាប់សរុបហៅថាអីមនោធាត3មនោធាតុតែ2តែមនោធាតុ1យើងនិយាយរួចហើយមនោធាត2ចឹងនៅធាតុ2សន្តិរណមានធាតុ2សន្តិរណមានសន្តិណៈ3សន្តិណៈ3 3មានចេតសិកប្រកប11នឹង1ហើយសោមនស្សសន្តិណៈចេតសិក11ចុះសន្តិរណៈ2ទីតសន្តិរណៈណៈ2សន្តិណៈ2គូនៃមនោធាតុគូនៃបដិសន្ធិ2ស្អីមួយទៀតបាន5ដួងមានចិត្តសឹកប្រកប10នៅក្នុងមាននៅក្នុងកិរិយាដួងទី1 1ហ្នឹងចា៉ោវិញនៅក្នុងកិរិយាមាន1កិរិយាមនោកិរិយាមនោធាតុ1មនោធាតុដួងទី1អញ្ចឹងចិត្តសឹកដែលប្រកប12មានចិត្ត1គឺហសនៈអសិបាអាសនៈចិត្តមានអាសណនាៈចិត្ត
ចេតសិកដែលប្រកប11មានអីគេមានវោថាវណៈហើយនឹងសោមនស្សសន្តិសន្តិរណៈសន្តិរណៈចិត្តដែលមានចេតសិកប្រកប10មាន5ដួងគូនៃបដិសន្ធិគូនៃបដិសន្ធិស្គាល់នៅគាត់ចាគូនៃបដិសន្ធិហើយអីទៀតឧបេខានៅក្នុងមនោធាតុពីរបេខាសន្តបសេន្ខតាិគេហ្នឹងអតេសន្តេណៈពីរហ្នឹងឯងគូនៃបដិសន្ធិហ្នឹងនឹងគឺមនោធាតវិបាកមនោធាតពីរយល់ទេវិបាកមនោធាតពីរមែនអត់ណាវិបាកមនោធាតពីរនេះដួងទីម៉ានដួងទី7នៃអកុសលវិបាកនិងដួងទី8នៃកុសលវិបាកទី6មែនទេអ្ហ6ណាមកតាក្រាបង្គំមនោធាតទី6ទី6ទី8ដួងទី6ទាំងពីរហ្នឹងឯងមើលទាំងពីរទាំងមួយទាំងពីរលេហខើយនឹងវិបាកមនោធាតុមួយវិបាកមនោធាតុមួយស្អីគេចិនណាកិរិយាដួងទី1ចា៎កិរិយាដួងទី1វិបាកមនោធាតុមួយគឺកិរិយាដួងទី1ចិត្តដែលមានចេតសិកក7មាន10ពីបញ្ចវិញ្ញាណ10មានអត់ក្នុមងានអឺលើយើងមើលលោកប្រាប់ថាម៉េចអាអរនេះហ្នឹងអហេតុកេសុបណៈហសនៈចិត្តតេតាវៈឆន្ទៈវិជ្ជតាអញ្ញសមាណាទ្វាទេសៈធម្មាសង្កហង្កចន្តិចឹងក្នុងអហេតុកចិត្តនឹងឯងគឺហសិអាសនៈចិត្តហសិតបតចិត្តនឹងឯងមានចេតសិក12ក្នុងអញ្ញសមាណាដោយវាឆានឆន្ឆន្ទៈទៈដកតែឆន្ទៈមួយទេមែនអត់នឹងហសនៈចិត្តដោវោថាវណៈអវោថាវណៈបិតិវជិតាវោថាវណៈនឹងគឺដកបិតិចេញមួយទៀតចង្វោថាវណៈសោចិត្តសឹកមានបើដកថែមបិតិមួយទៀតសាល11អើសោចិត្តសឹក10 11ហើយទៀតសុខសន្តិរណៈណាឆន្ទៈវិវិរិរយិយវចិតាចិត្តានេះដកថែមវិរិយមួយទៀតមែនអត់ណាតែបដូវិញអានេះដកវិរិយតែដាក់បិតិមកវិញយល់អត់ណាណាដាក់បិតិមកវិញអញ្ចឹងវាសល់ប៉ុន្មានចិត្តសឹកប៉ុន្មាន11សលដដាល11អញ្ចឹងចិត្តសឹក11មាន2ដួងហ្នឹងប៉ុន្តែ
វាខុសគ្នាមួយមានបីតិអមួយអត់មានបីអត់ទេបីតិអមួយមានបីតិអត់វិរិយៈអត់មានឆន្ទៈអមួយមានបីតិណាមានបីតិដាក់វិរិយៈចូលវិញតោះនេះខ្ញុំឃើញនេះដកបីតិដកបីតិដល់នេះដកវិអដកដាក់បីតិចូលវិញដកវិរិយៈវិញយល់ទេអញ្ចឹងវាសល់ណ10ា11ដូចគ11្នាដល់មโนធាតណាមโนធាតតតិការហេតុកបរិសន្ធិយុគលេឆន្ទៈបីតិវិរិយៈវជិតាណាគឺអីគឺមโนធាតមโนធាតមានមโนធាត3មែនទេធាតអូវិបាកមโนធាត2កិរិយាមโนធាត1ហើយនឹងគូនៃបដិសន្ធិគឺគូនៃណៃគូនៃសន្តិរណៈសោមនស្សឧបេខាសន្តិរណៈ2ណាអានឹងហៅថាគូនៃបដិសន្ធិសន្ធិចឹងមានចេតសិកប្រកបមាន10ដល់រដកដកអស់3ឯណានទៅណាដកឆន្ទៈបីតិនិងវពិីរិយយៈចឹងទៅចិត្ត5ដួងនេះ5ណាមโนធាត3ពិបាកមโนធាត2កិរិយាមโนធាត1មិន3មែនណាដល់ណាគូនៃប្រេសន្ធីនេះ2ពីចឹងទាំងអប្រស់ានេះមានចេតសិកប្រកប10ដោយសារដកអស់3ដកឆន្ទៈបីតិវិរិយៈតោះនេះយល់ទេហើយដល់ទ្វីបញ្ចវិញ្ញាណ10ដកប្រកិណកៈចេញអស់សល់ម៉ានសល់តែ7ចិត្តសល់សតាែសធារពណចិត្តសាធារណៈ7យល់ទេយចំណល់ាយើងទៅសេម្ដងទៀតយើងសេរំលឹកម្ដងទៀតចឹងទី1ព្រះអរុទ្ធេចាមិននិយាយពីហាសនៈចិត្តមែនអត់ចំណាអាសនៈចិត្តអាសនៈចិត្តដកអីគេមានចិត្តដមកានចិត្តសឹកដក12ឆន្ដកអទីៈដកឆដកន្ឆទន្ៈទៈចឹងត្រូវចាំឆន្ទៈនេះដកគ្រប់ចិត្តទាំងអស់នៅក្នុងអហេតុកៈយល់អត់ណាឆន្ទៈដកទាំងអស់ហើយតបមកទៀតព្រះអរុទ្ធេចាមិននិយាយអំពីណាវោថាវណៈមែនទេវោថាវណៈវោថាវណៈមានចិត្តសឹកប្រកបមាន1111ដកអីគេចេញដកឆន្ទៈឆន្ទៈវិរិយៈបីតិឯនឹង3តមកលោកមិននិយាយអំពីសោមនស្សសន្តិរណៈមែនអត់ណាសោមនស្សសន្តិរណៈឌួងទីមានសោមនស្សសន្តិរណៈឌួងឌួទងីទី7នៃកុសលវិបាកចឹងដកអីគេអានេះដកឆន្ទៈចំតៈវិរិយៈវិរិយៈវិរិយៈដកវិរិយៈវិញបីតិដាក់វិញមែនណាដោយសារជាសោមនស្សហ្នឹងណាសោមនៈដកវិរិយៈវិញចឹងជាសឹងនៅ11ដែរតមកទៀតលោកមិននិយាយអំពីណាមโนធាត3មែនអត់មโนធាត3ស្របចូលគ្នាបដ ாய் តមโนធាត3
ណូធាត3ហើយនឹងអីទៀតគូនៃបដិសន្ធិ2គូនៃបដិសន្ធិគូនៃបដិសន្ធិហ្នឹងគឺឧបេខាសន្តិរណៈអូឧបេខាសន្តិរណៈមានដួងទីដួងទីដួងអូពីរដួងមានចិត្តសឹកប្រកបប្រមាណទាំង5នេះដល់ដល់ដល់អីគេខ្លះដល់វិរិយចន្ទៈបតិវិអរិន្យៈទៈវិរិយៈអូតិយៈបអន្តិតិបៃតិអន្តិអន្តិបៃតិអីទៀតវិរិយៈវិរិយអៈូវិរិយៈទាំងសល់10ហ៎តាប់ដល់អូហើយបានចង់ក៏លោកនិយាយអំពីអីគេពីបញ្ចវិញវិញ្ញាណពីបញ្ចវិញ្ញាណមែនអត់ពីណាវិបញ្ចវិញ្ញាណមានចិត្តសឹកប្រកបមាន7 7ដកអីគេចេញនោអបកណ្ណកណ្ណកដកកណកចេញទាំងអស់មែនអត់ពីណាប៉ុណ្ណឹងហើយខ្ញុំកត់សង្ខេបក៏បានខ្លួនតែញចាំរត់មកអាសនៈមានចិត្តសឹក12ដកឆន្ទៈពោធវនៈមានចិត្តសឹក11ដកឆន្ទៈនិងបេតិនាសោមនស្សសន្តិរណៈដកឆន្ទៈនិងវិរិយៈនមោធាត3និងឧបេខាសន្តិរណៈ2ដកឆន្ទៈបេតិវិរិយៈពីបញ្ចវិញ្ញាណដកបកិណកៈទាំងអស់កត់ទុកក៏បានស្រួលយើងមើលប្របជឿណាលោកម្ចាស់នំសភៅអត់មានអាហ្នឹងចាំលោកម្ចាស់ផៅអត់មានសភៅមានតែមានតែរូបតែម្ដងអត់មានបល័យយល់ទេអត់មានបល័យតែរូបមានដូចគ្នាទាំងអស់បងខ្ញុំមើលផ្ទៀងនឹងរូបទៅដូចគ្នាទាំងអស់គ្រាន់តែអត់បានទៅសេបល័យបាត់បានចាហ្នស់ឹងលោកណាទៅណាគាត់បានបងអានេះវាស្រួលមើលគាត់សក្កែបសក្កែបស្រួលមើលតែខ្ញុំសង្ឃឹមមើលអាចមើលតាមរូបបានយើងមើលតាមសភៅនេះវិចៈវិបញ្ចវិញ្ញាណ10មានចិត្តសឹក7នេះដូចក្នុងបល័យមិញនេះវិបញ្ចវិញ្ញាណ10ហ្នឹងមានចិត្តសឹក7នេះឧបេក្ខាសកតាំងមโนធាតនេះមโนធាត2វិបាកមโนធាត2នេះមានចិត្តសឹកប្រកប10អានេះបានពីរដួងហ្នឹងណា10មែនអត់10ហើយនៅពីរដួងនៅពីរដួងទៀតនៅក្នុងកុសលវិបាកណាហើយមួយដួងទៀតនៅក្នុងអហេតុកកិរិយាតែក្នុងនេះនិយាយតាមចិត្តចឹងនិយាយមកតាមលំដាប់ចិត្តសិនឃើញឃើញពីពីរដួងនេះហៅថាគូនៃឧបេខាសន្តិអូនេះមិនទាំងគូឧបេខាសន្តិណៈទេទាំងមโนធាតមโนធាតមួយហើយនឹងឧបេខាសន្តិរណៈមួយ
ចឹងមានចិត្តសឹក10មើលតាមនេះរឿងប្របាក់វែងឆ្ងាយជាងនិយាយបល័យមិញយល់ទេតែអញមើលបានព្រោះនេះអាត្មារាយតាមដាប់ចិត្តអានេះចិត្តពីទី1ដល់ទី5នៃអកុសលវិបាកមែនអត់ណាអឺដល់នេះចិត្តទី6ទី7នៃអកុសលវិបាកអញ្ចឹងអាត្មានិយាយតាមលំដាប់ចិត្តរូបនេះគឺសរសេរតាមលំដាប់ចិត្តដល់ពេលបល័យមិញលោកអត់តាមលំដាប់ចិត្តទេលោករាប់ពីចិត្តសឹកដែលប្រកបច្រើនជាងគេមុនរាប់ពីក្រោមឡើងលើមកវិញហសេតបាទមកមុនហើយមកដល់ទី1ដល់ទី5នៃកុសលវិបាកនេះក៏មានចិត្តសឹក7ដែរអានេះ5អាមិញ5ហៅថាពីបញ្ចវិញ្ញាណ10ហ្នឹងឯងយល់ទេអានេះខាងផ្នែកខាងកុសលវិបាក5យល់អត់ណាចំណងហើយបានដួងទី6នេះមានចិត្តសឹកប្រកប10បូកជាមួយនឹងដួងទី6ទី7នៃអកុសលវិបាកមិញហ្នឹងណាស្មើគ្នានឹងអានេះយល់អត់ស្មើគ្នានឹងដួងទី6ទី7នៃអកុសលវិបាកអញ្ចឹងផ្នែកខាងកុសលវិបាកក៏មានចិត្តសឹកស្មើគ្នាដូចគ្នាណាដូចគ្នាដួងទី6បាទដួងទី7អូនដួងទី7នៅក្រោមវិញត្រូវហើយអានេះយកអាទី8មុនទី8មានឧបេក្ខាសន្តិរណៈអានេះមានចិត្តសឹកប្រកប10ដែរហើយដល់ទី7សោមនស្សសន្តិរណៈនេះមានចិត្តសឹកប្រកប10 11ហើយដល់ណាណាដល់អហេតុកកិរិយាម្ដងដួងទី1នេះក៏មានចិត្តសឹកប្រកប10ដែលយើងរាប់ចូល75ដួងមិញហ្នឹងមែនទេនេះនេះយើងរាប់ចូល75ដួងនេះនេះមែនអត់នេះនេះយល់ទេហ៎ទៅណាទៅណាចុះចិត្តសឹកប្រកប10នេះដល់ពេលដួងទី2វោថវណៈនេះមានចិត្តសឹកប្រកប10 11នេះដែលយើងរាប់បូកចូលគ្នានេះនេះវោថវណៈហើយនឹងសោមនស្សសន្តិរណៈចិត្តសឹកប្រកប11គ្រាន់តែដូរគ្នាវោថវណៈវាបិតិដល់ពេលសោមនស្សសន្តិរណៈវាវិវាវិស្របទៅ11ដូចគ្នាហើយបាននេះហសនៈចិត្តហសេតបាតចិត្តមានចិត្តសឹកប្រកប10 12ទេយ៉ាងไงឃើញវារឿងពិបាកច្រើនគ្លីកលិះបើយើងនិយាយតាមបល័យនិយាយតាមម៉ានដងនិយាយម៉ានដងបល័យមិញ4ដង4ដង5ដង5ដង5ដងអូនិយាយ5ដងឃើញនេះនិយាយ5ដងប៉ុន្តែមែនទេនិយាយតែ4ដងសរុបចូលមែនទេអាពីរនេះចូលគ្នានេះអាពីរនេះវោថវណៈនឹងសោមនស្សក្រណដោកន្លែងមួយវាបិតិមួយសោមនស្សតែយើងអាចថានិយាយថានិយាយ5ដងក៏បានយល់ទេ5ដងដោយសារទី1និយាយពីហសេតបាទទី2និយាយពីវោថវណៈទី3និយាយពីសោមនស្សសន្តិរណៈទី4និយាយពីមโนធាត3ហើយនឹងឧបេក្ខាសន្តិរណៈហើយនឹងទី5
យើងពីទ្វីបัญចវិញវិញ្ញាណអូហើយយើងនិយាយអញ្ចឹងខ្លីតែប៉ុណ្ណឹងតិចមួយអស់បាន18ដួងតែប៉ុណ្ណឹងហើយតាមបីខ្លីហើយឆាប់ចាំទេលោកម្ចាស់បើខ្ញុំគាត់ដល់ហ្នឹងទៅបាទស្រួលមើលជាងយើងមើលសភៅតាមដាប់ចិត្តតោះឥឡូវយើងចប់ប៉ុណ្ណឹងហើយយើងចូលមីចូលសង្កហន័យក្នុងកុសលចិត្ត8មានសង្កហ4 4ន័យមហាកុសល8ញោមមានសង្កហ4ន័យទី1មានចេតសិកប្រកប35 38ន័យទី2មានចេតសិកប្រកប37 37ញោមដឹងបាត់37ដកឲ្យចេញដឹងបាត់ដកឲ្យគេអានេះដកបញ្ញាមែនអត់ញាណវប្រយុទ្ធមែនអត់កណាអូហើយន័យទី3មានចេតសិក37ន័យទី4មានចេតសិក35 6ចាំមើលដកអី7នេះដកអីអានេះដាក់មានបញ្ញាវិញអានេះមានបញ្ញាតែដកអីបាននៅ37ដល់នេះអត់បញ្ញាមួយទៀតត្រូវដកថែមមួយទៀតដល់30មួយជាវិបាកវិកិយាអូត្រូវហើយអានេះដកបិតិឧបេខាមែនណាហើយដកបិតិអញ្ចឹងមិនសល់37តែនៅមានបញ្ញាដល់ពេលនេះដកបិតិហើយដកបញ្ញាចេញមួយទៀតមែនអត់ណាមិនសល់36ស្រួលបាត់ហើយមែនអត់បើខាងលើនេះពេញទាំងអស់ហើយ full ហើយបកិនកៈជាសឹងមានមែនអណាអញ្ញសមាណា13អាចោសោភណៈសាធារណៈមែនមែន19បូកចូលបូកចូលគ្នាបានមែន58អូអញ្ចឹងមកទាំងអស់បាត់ហើយមែនទេឌួងទី1មកទាំងអានេះមកទាំងអស់ហើយចិត្តទី1មកទាំងអស់បាត់ហើយអញ្ចឹងអញ្ញសមាណារាប់ទាំងអស់អីទៀតអានេះសោភណៈរាប់ចូលទាំងអស់ចឹង38បាត់ហើយមែនទេបាទអានេះបានមួយបាទមិនគិតអីច្រើនដល់ពេលអានេះជាញាណវិបយុទ្ធដកបញ្ញាអស់យើងដកតែបញ្ញាចេញមួយបានហើយមែនអត់ដកបញ្ញាមួយវិញមកអញ្ចឹងបាន37ហ៎37ដល់អានេះនេះគឺជាអពេខាជាអពេខាដកអីគេដកបិតិមួយមកដល់37បាត់ហើយតែដាក់បញ្ញាវាចូលវិញណាដាក់បញ្ញាចូលវិញសិនដកបិតិដល់ពេលនេះអាក្រមនេះបិតិនឹងដកតន្ត្រែលហើយថែមដកបញ្ញាមួយទៀតបិតិឃើញស្រួលទេអស់បាត់ហើយបញ្ញាមួយទៀតដកអស់ពីរហើយអញ្ចឹងសល់6ចប់បាត់ហើយទេតាចាបើបាក់អហេតុកៈចិត្តហ្នឹងក្រៅពីហ្នឹងអត់មានអីបាក់ទៀតទេ38នេះ full ពេញទាំងអស់មែនទេពេញស្រួលគិតពេញទាំងអស់នេះដកបញ្ញាចេញមួយដល់ពេលនេះដកបិតិចេញមួយដាក់បញ្ញាវិញដល់ពេលនេះដកបិតិហើយដកបញ្ញាចេញមួយទៀតបញ្ញាប៉ុណ្ណឹងឯងអបាទ
ឈ្មោះបលីលោកថាម៉េចណាកាមាវិចរៈសោបនេសុបណៈកុសកុសលេសុតាវៈបថមៈទ្វយេអញ្ញសមាណាតេរសៈកណអញ្ញសមាណាមាន13បញ្ចវិសតិមាន25 25សោភណៈចេតសិកាណាសោភណៈចេតសិក25ចេតិអដ្ឋតង្គសៈសាមានអដ្ឋតង្គសៈ8ធម្មាសង្កហង្កកេចន្តិណាណាបងតោតោភណៈចិត្តតង្គហនៃ12នៃកាមាវចរៈតោភណៈចោសោបនេសុបណៈកុសលេសុតាវៈបដ្ឋមៈវៈបកេយេមៈវៈជេអញ្ញសមាណាទេរសៈចេតសិកាបញ្ចវិសតិសោភណៈចិត្តសិកាចេតិអដ្ឋតង្គធម្មាសង្កហង្កច្ឆន្ទិបណ្ណចំណាយឯកម្មវចរតោបណ្ណនេតុក្នុងបតាកម្មវចរតោបណ្ណចិត្តទាំងឡាយធម្មារីចេតសិកទាំងឡាយអហតង្គស38អិតេគឺអញ្ញសមាណាទេរសៈចេតសិកាចក្រីចេតសិកទាំងឡាយដែលមានឈ្មោះថាអញ្ញសមាណាចេតសិក13ឌួងផងបញ្ចវិសតិសោភណៈចិត្តសិកាចក្រីសោភណៈចេតសិកទាំងឡាយ25ឌួងកិច្ចឆន្ទៈរមែងដល់សង្ឃហង្សនៅការសង្គ្រោះចូលបថមតយេក្នុងគូក្នុងគូនៃចិត្តទី1កុសលេសុក្នុងបណ្ដាកុសលចិត្តទាំងឡាយមហាគឺខ្ញុំនិតិនិតិហេនឹងពោលដោយពុស្សាការវគ្គមុនវិបាកនិងកិរិយាចិត្តទាំងឡាយកិរិយាយល់ហើយយល់ហើយចិត្តកិរិយាកិរិយាមុនវិបាកកិរិយាក្រេអូតោះអញ្ចឹងគេថាម៉េចគូនៃគូនៃអីគូនៃចិត្តទី1គូនៃចិត្តទី1ឃើញណាគូនៃចិត្តទី1ហ្នឹងចិត្តអីគេមហាកុសលឌួងទី1និងឌួងទី2មែនអត់អត់រាប់គូដោយមហាកុសលអត់រាប់គូក្នុងលោភៈទេណាអានេះរាប់គូតាមដាប់ឌួងទី1ឌួងទី2អានឹងហៅថាមកគូយល់អត់គូទី1នេះឃើញហ៎អានេះមកគូវាដងទី1និងដងទី2ព្រោះចេតសិកវាអត់ខុសគ្នាប្រកបដោយបញ្ញាក្នុងលោកភៈអត់អាចរាប់អញ្ចឹងបានទេមែនអត់ក្នុងលោកភៈអត់រាប់គូអញ្ចឹងទេក្នុងលោកភៈរាប់ទី1ដងទី1គូនឹងដងទី1ក្នុងលោកភៈទី3អឺទី3អញ្ចឹងខុសគ្នាអញ្ចឹងគូក្នុងមហាកុសលគឺគូដងទី1ទី2ហើយថាគូទី1ចង្គូទី1លោកប្រាប់ថាចេតសិកប្រកបមិនមែន38ប៉ 38គឺអញ្ញសមាណាទាំងអស់
ណាអញ្ញសមាណាទាំងអស់ហើយហ្នឹងសោភណៈសាធារណៈសោភណៈចិត្តទាំងសោភណៈចេតសិកទាំងទាំងអស់អត់មានវាមួយណាទេមែនអត់ក្នុងតោះនេះញោមមើលចាំមើលអញ្ញសមាណាណាអញ្ញសមាណាមានអីបាសៈវេទនាសញ្ញាចេតនាអេកតាជីវតន្តិមនសិការៈណាវិតកៈពិចារៈអធិមោខៈវិរិយៈបេតិឆន្ទៈឆន្ទៈចប់អីគេចប់អញ្ញសមាណា10 13 13សោភណៈ25មានសទ្ធាសតិហេរិអតបៈអលោភៈអតោសតត្រមច្ឆតតាកាយបស្សតិចិត្តបស្សតិកាយលហូតាចិត្តលហូតាកាយមុទុតាចិត្តមុទុតាហើយទៀតសម្មាកាយរហញ្ញតាសម្មាអូកាយកម្មញ្ញតាចិត្តកម្មញ្ញតាកាយបាកុញ្ញតាចិត្តបាកុញ្ញតាកាយុជុកតាចិត្តចិត្តតាសម្មាវាចាសម្មាកម្មន្តសម្មាអាចិយៈមុទិតាបញ្ញាបញ្ញាបិមរទាំងអស់ហ្នឹងអានេះគេនិយាយលទ្ធភាពដែលអាចកើតបានតែនៅពេលដែលចិត្តវាកើតឡើងមែនតែនអញ្ចឹងវាមិនអាចកើតឡើងពីរនេះករណាមុទិតាវាអត់កើតជុំគ្នាទេយល់អត់បើកមានករណាមុទិតាអត់មានអត់មានបើមានមុទិតាករណាអត់មានតែដល់គេនិយាយអំណាចវាសរុបវាអាចកើតបានគឺវាអាចកើតបានទាំងអស់នឹងឯងក្នុងវិរតិក៏ដូចគ្នាដែរវិរតិទាំង3នេះពេលវាកើតបានតែមួយទេយល់នៅណាតែលទ្ធភាពវាកើតវាអាចកើតបានទាំងអស់ចុងកើតវាកើតជាមួយនឹងសម្មាវាចាចុងកើតវាកើតជាមួយសម្មាកម្មន្តៈចុងកើតវាកើតជាមួយនឹងសម្មាអាជីវៈហើយអាពីរនេះទៀតអាពីរក្រុមនេះទៀតអពីក្រមនេះក៏វាមិនកើតជុំគ្នាទៀតយល់ណោណាពេលដែលមានករណាកើតឡើងមុទិតាអត់អាបីនេះក៏អត់យល់ទេណាបើមានអាបីនេះក្នុងចំណោម3នេះមានណាមួយចឹងអានេះអត់នេះក៏អត់យល់ទេបងណាតែគេរាប់នេះគឺរាប់ក្នុងអត្តលទ្ធភាពដែលវាអាចកើតបានយល់ទេគឺមានអីដែលអាចមិនអាចកើតបានក្នុងចិត្តឌួងទី1ទី2នេះទេចុះញាតិញោមឆ្ងល់ក្នុងលោភៈយើងឃើញសសង្ខារឹកត្រូវថែមអីគេមកកាលណាបើចិត្តនឹងអញជាសសង្ខារឹកយើងថែមអីនៅក្នុងលោភៈមូលចិត្តថេណមិត្តអូយើងថែមថេណមិត្តមិទ្ធៈមែនអត់ឲ្យតែជាសកសង្ខារឹកតែក្នុងកុសលទោះបីជាសកសង្ខារឹកក៏ដោយក៏មិនមានវត្តមានរបស់ថេណមិត្តមិទ្ធៈទេពីព្រោះថេណមិទ្ធៈវាជាអកុសលចេតសិកតែប៉ុណ្ណោះអញ្ចឹងវាមិនអាចប្រកបជាមួយនឹងមហាកុសលបានទេមែនអត់ញាតិញោមឆ្ងល់ទៀតណាចុះបើសិនជាលោភៈវាមិនកើតចុះមិនបានមានចិត្តជាសសង្ខារឹកហើយនឹងអសង្ខារឹកធ្វើអីមិនបានមានពីរបើចិត្តសឹកវាតដាលហ្នឹងយល់អត់ចិត្តសឹកវាតដាលហ្នឹងចុះមិនបានបែងចែកចិត្តហ្នឹងទៅជាពីរមិនធ្វើចិត្តហ្នឹងទៅមួយបដ ாய் ទៅ
ដោយសារចិត្តជាសកសង្ខារឹកនឹងអញជាចិត្តដែលវាមានកម្លាំងខ្សោយយល់អត់ចាតើនេះយោចាដូចគ្នាចេតសិកប្រកបដូចគ្នាលក្ខណៈនៃការកើតដូចគ្នាទាំងអស់ប៉ុន្តែបើប្រៀបធៀបរវាងចិត្តទាំងពីរហ្នឹងចិត្តឌួងទី2វាខ្សោយជាងចិត្តឌួងទី1ឌួងទី1ឌួងទី1វាមានកម្លាំងខ្លាំងជាងយល់ណោបាទចឹងហើយបានជាការបែងចែកនៅចិត្តដែលមានចេតសិកប្រកបដូចគ្នាទាំងអស់នឹងឯងទៅជាពីរដែរគឺមួយជាអសង្ខារឹកគឺជាចិត្តដែលវាមានកម្លាំងខ្លាំងឃ្លាវខ្លាដោយខ្លួនឯងមួយទៀតជាសសង្ខារឹកដែលចិត្តដែលមានកម្លាំងសោយយល់ទេយោណាដោយព្រះបរមពោធិសត្វនៃយើងនៅពេលដែលព្រះអង្គបដិសន្ធិគឺព្រះអង្គបដិសន្ធិដោយវិបាករបស់កម្មឌួងទី1នឹងឯងដែលមានកម្លាំងខ្លាំងតើណាពោធិសត្វទាំងឡាយណាយល់ទេយោណាអាហ្នឹងគឺព្រះអង្គតែងតែដោយច្រើនព្រះអង្គតែងតែបដិសន្ធិដោយចិត្តឌួងទី1ហើយជាតិចុងក្រោយព្រះអង្គគឺបដិសន្ធិដោយវិបាកមិនចិត្តនេះទេប៉ុន្តែចិត្តនេះវាទៅផលិតវិបាកយល់អត់វិបាកហ្នឹងវាចេញអំពីចិត្តនេះយល់ទេមិនចិត្តនេះធ្វើកិច្ចបដិសន្ធិទេតែចិត្តនេះឯងដែលវាឲ្យវិបាកជាមហាវិបាកហើយមហាវិបាកនោះឯងវាទៅធ្វើកិច្ចបដិសន្ធិសន្ធិតើនេះយោណាចឹងប៉ុណ្ណឹងឧទាហរណ៍ថាណាសមនោញាណសំសហកតាំងញាណសំបយុតាំងអសង្ខារិកាំងនេះឧទាហរណ៍ទៅយើងធ្វើទៀននៅពេលដែលយើងធ្វើទៀនសេចក្តីជ្រះថ្លារបស់យើងវាមានកម្លាំងដោយខ្លួនឯងយល់អត់អបច្ចាំណាគេណែនាំបច្ចាំណាគេដាស់តឿនគេក្រើនរំលឹកទេចិត្តរបស់យើងហ្នឹងវាកើតឡើងជ្រះថ្លាចង់ធ្វើទៀនដោយខ្លួនឯងហើយក៏វាមានកម្លាំងខ្លួនឯងតើនេះយល់យល់អត់គឺណាដល់ចិត្តឌួងទី2នេះវាគ្រាន់តែខ្សោយបន្តិចណាបើគេមិនបបួលគេមិនដឹកនាំគេមិនដាស់តឿនទេវាអត់សូវចង់យល់អត់វាអត់សូវចង់ទេរៀនសូត្រក្តីធ្វើទៀនក្តីវាមិនសូវចង់ទេវាមានចិត្តខ្សោយអញ្ចឹងទៅតែដល់ពេលបានការបបួលការដឹកនាំដាស់តឿនពីអ្នកដតីទៅចិត្តហ្នឹងទៅវាស្ទុះឡើងមានកម្លាំងជាពេលក្រោយតោះនេះខ្ញុំបើតែនៅពេលដែលវាស្ទុះមកវិញគឺវាលោតមកចិត្តខាងលើវិញបើវាស្ទុះមកណាបើលោតមកចិត្តខាងលើបើវាមិនស្ទុះទេអាហ្នឹងវានៅចិត្តឌួងទី2ហ្នឹងខ្សោយតោះណាណាចំណែកចិត្តសឹកប្រកបគ្រឿងផ្សំរបស់វាអត់មានអីខុសគ្នាទេចិត្តទាំងពីរហ្នឹងស្មើគ្នាព្រោះតែវាមានមួយមានកម្លាំងខ្លាំងមួយក៏មានកម្លាំងខ្សោយញោមឧទាហរណ៍តាមនុស្សម្នាក់ចឹងមនុស្សប្រុសដូចគ្នាអាចមានកម្លាំងស្មើគ្នាបានទេមែនទេបើសំបីមនុស្សប្រុសដូចគ្នាក៏ដោយហើយមៀតប្រប៉ុនគ្នាក៏លោប្រប៉ុនគ្នាក៏ដោយឲ្យវាយកេឡាមកបើមានមួយមានមួយឈ្នះមួយចាញ់មែនអត់ទេអូក៏ពេលខ្លះវាមានស្មើដែរប៉ុន្តែរងវាមានមួយមានចាញ់អត់មានមួយឈ្នះមួយចាញ់ហ្នឹងចឹងដែរចិត្តមានចិត្តសឹកប្រកបជាមួយគ្នាដូចគ្នាទាំងអស់តែអាមួយវាខ្សោយជាងអាមួយវាខ្លាំងជាងมันដូចក្នុងអកុសលទេអកុសលចិត្តដែលខ្សោយគឺមានថៃនិមិត្តៈចូលរួមមែនអត់ចំណាបាទក្នុងអកុសលព្រោះថៃនិមិត្តៈវាកើតតែជាមួយអកុសល
វាមិនអាចកើតជាមួយកុសលបានទេអូចាចំណែកក្នុងមហាកុសលអត់ទេគ្រាន់តែចិត្តខ្សោយជាងគ្នាតែប៉ុណ្្នឹងឯងយល់បានហើយហ៎នេះដែលលោកសំដែងពីគូទី1គូទី1នៃកាមាវចរៈសសបណៈមានចេតសិកប្រកប38មានអញ្ញសមាណា13សបណៈចេតសិក20 25ដែលព្រះអនុរុទ្ធាចារ្យពោលថាមេយាគឺខ្ញុំនិធិតេសុនឹងពោលដោយពិស្ដាតាវៈមុនវិបាកនឹងកិរិយាណាណាបងអញ្ចឹងលោកនិយាយអំពីមហាកុសលមុនវិបាកនឹងកិរិយាមែនអត់ណាបងនិយាយពីមហាកុសលមុនតើទៀតខ្ញុំមើលលោកបញ្យល់ថាម៉េចនឹងស្ដីអធិប្បាយបន្តិចនោះថាមហាកុសលសង្កហណីកុសលេអូអានេះបល័យតែអត់បានដាក់បល័យសិនអញ្ចឹងលោកថាម៉េចកុសលេលោកលើកអដែលមកមិញនេះយល់ហើយនេះលោកលើកមកអដែលហ្នឹងមកវិញណាកុសលេសុបដ្ឋទ្វយេកាមាវចរៈកុសលៈសោមនសសហកតញ្ញានសម្បយុត្តអសង្ខារិកចិត្តតាំងមួយសសង្ខារិកចិត្តតាំងមួយលោកថាត្រូវលោកហៅថាជាមហាកុសលចិត្តគូទីមួយគូទី1ចាំមិនក៏អត់ដាក់គូទី1អូនេះខាងក្រោយដាក់បងរយដាក់មុខនេះអត់ដាក់មិញមហាកុសលចិត្តគូទី1នោះមានចេតសិកកើតរួមបាន38ដួងគឺអញ្ញសមាណា13និងសោភណចេតសិក20 25អញ្ចឹងអា2ណាចាត់ដូចគ្នាទាំងអស់តែមួយជាសកអសង្ខារឹកមួយជាសកសង្ខាសកសង្ខារឹកយល់ទេបាទគឺដួងទី1ដួងទី2ត្រូវលោកហៅថាគូទី1តទៅទៀតអបមញ្ញាវិរតិយោបណេថបញ្ចបិបច្ចេកមេវៈយោចេតពាណាមានរឿងត្រូវនិយាយគ្នាបណៈចំណែកឯអបមញ្ញាវិរតិណាអបមញ្ញានិងវិរតិមានដួងមិន5មែនអត់បញ្ចបិមិន5អបមញ្ញាមានមានអបមញ្ញា1មិនអបមញ្ញា1អបមញ្ញាបញ្ញា2អបមញ្ញា2អអបមញ្ញា2និងវិរតិ3មិនអញ្ចឹងអញ្ចឹងមិន5ក៏ចិត្តសឹក5នេះលោកថារីអបមញ្ញានិងវិរតិចិត្តសឹកទាំងឡាយបញ្ចបិសំបីទាំង5ដួងយោចេតាពៀក៏បីប្រកបបច្ចេកមេវៈតែមួយប៉ុណ្ណោះដូចថ្មនិយាយមិញអញ្ចឹងយល់អត់អា5ហ្នឹងវាអត់កើតរួមគ្នាទេមែនអត់អូឃើញលោកថាអត់ប្រកបរួមគ្នាទេវាផ្សេងដល់ណាអញ្ចឹងអា5ហ្នឹងអត់ប្រកបជុំគ្នាទេអ្នកសំបីទាំង5ដួងយោចេតពាក៏បីប្រកបបច្ចេកមេវៈតែមួយប៉ុណ្ណោះអញ្ចឹងក្នុងព្រះនាម5ហ្នឹងបើមានអាណាមួយប្រកបអញ្ចឹងអា4ទៀតអត់
អត់ប្រកបទេបានតែមួយតែម្នោះអេថៈកោសលេសុក្នុងកោសលចិត្តទាំងឡាយនោះយល់ណោញោមចុះបើដកអញ្ចឹងម៉េចបានគេដាក់ទាំង38មកបើប្រាប់ថា5នេះវាមិនអាចកើតរួមគ្នាបានចុះម៉េចបានគេដាក់38ម៉េចបានថាវាប្រកបបានចិត្តសឹក38ព្រោះអីប៉ុន្តែចិត្តនឹងកើតគ្រប់ដួងទាំងអស់បើព្រោះវាមានលទ្ធភាពអាចកើតបានទាំងអស់យល់ទេញោមវាមានលទ្ធភាពអាចកើតបានក្រណពេលដែលវាកើតវាមិនកើតរួមគ្នាទេដោយអាត្មាអញ្ចឹងណាអាត្មាទេសនាបានទេអាត្មាទេសនាបានអត់បានបានអាត្មាបរៀនបានអត់បានបានចុះពេលដែលអាត្មាបរៀនអាត្មាទេកើតអត់ទេអត់ទេពេលបរៀនអត់ទេទេចុះពេលដែលអាត្មាទេអត់បរៀនទេអត់បរៀនទេតែសូអាត្មាបរៀនក៏បានទេក៏បានមែនអត់បានណានឹងដូចគ្នាអញ្ចឹងបើថាអាត្មាអីអាត្មាបរៀនបាននេះបានតែទេក៏វាមិនត្រូវឬក៏ទេបាននេះបានតែបរៀនក៏វាមិនត្រូវអាត្មាបរៀនក៏បានទេក៏បានប៉ុន្តែពេលដែលអាត្មាទេអាត្មាអត់បរៀនទេអានឹងដកចេញដកអាបរៀននឹងចេញនៅពេលអាត្មាបរៀនដកអាទេនឹងចេញវិញមែនអត់វាមិននឹងមានតែអញ្ចឹងអញ្ចឹងបានក្នុងចិត្តក្នុងចិត្តទាំងអស់ហ្នឹងវាមានចិត្តសឹកប្រកប38ហ្នឹងដោយសារអញ្ចឹងអញ្ចឹងអា5នេះវាមានលទ្ធភាពអាចប្រកបបានទាំងអស់គ្រាន់តែពេលដែលវាប្រកបវាប្រកបបាន1អា4ទៀតអត់ប្រកបអញ្ចឹងតែយល់ទេញោមយល់តាតថាទុតិយណទវយេញាណវិជតាអញ្ចឹងអានេះគូទី2ណោគូទី2លោកថាក៏តថាក៏ដូចគ្នាដែរក្នុងគូទី2ដកអីគេដកតញៀនចេញមកមែនអត់ដកតបញ្ញាចេញមកយល់ឡើយឃើញហ្នឹងដូចគ្នាដែរបានន័យចិត្តសឹក38ដូចគ្នាប៉ុន្តែដកបញ្ញាចេញមួយអញ្ចឹងសល់3ប៉ុន្មាន7អូសល់37ហ្នឹងឯងណាតថាក៏ដូចគ្នាដែរគឺថាចិត្តសឹកទាំងឡាយដែលប្រកបនោះដែលត្រូវបញ្ញន្ត្រីចេតសិកវាហើយគេណាវាបញ្ញន្ត្រី1កិច្ចឆន្ទេរមែងដល់សង្កហੰនៃការសង្គ្រោះទុតិយទ្វយេក្នុងគូទីក្នុងគូទី2យល់ណាគូទី2ចេតគូទី2ចាត់ណាខ្លះគូទី3និងទី4អូទី3និងទី4នេះគូទី2យ៉ាងគូទី2នេះមានចេតសិកប្រកប37ឬសារដកបញ្ញាចេញមួយមែនណាវាបញ្ញន្ត្រី1អញ្ចឹងសល់3 37អញ្ចឹង37ហ្នឹងរាប់ខ្លួនឯងទៅណាតេញឡើងវិញណាញោមណាមចាំតែ37 37ឬគេសួរក្នុង37អីខ្លះអត់ដឹងវិញចិត្តសឹក13អូសាប់ណាចិត្តសឹក24វាបញ្ញាចាំខ្ញុំលីអាចចាំជាសឹកអូចាំញោមសុខខំចាំហ៎ចាំនំចាំតោះចឹងយល់ណាញោមគូទី2ក៏មានចិត្តសឹកដូចគ្នាដែរដកតែបញ្ញន្ត្រីចេញមួយទៀត
បាទគោរពអញ្ញោមកាលញោមអត់បើកអាងតអត់បើកធ្វើអីក៏បានធ្វើអីក៏បានយើងអត់មានការផ្ដោតអារម្មណ៍គោរពក្នុងមេរៀនគោរពក្នុងការសិក្សារៀនសូត្រអត់ធ្វើនៅស្ដីគោរពយើងអាងតបិទហើយធ្វើអីក៏បានអញដេកក៏បានអីក៏បានទរេតក៏បានយោហេតែបើញៀនញោមបាត់កាមេរ៉ាបាទអង្គុយរាប់លុយដល់ការអូដេកបាត់មែនហ្នឹងហើយហេមហេលក់ដាច់ហេរាប់លុយបាត់កាមេរ៉ាណាបែបអង្គុយរាប់លុយដឹងបាទអូយហេលុយថារាប់លក់មិនដាច់ផងហ្នឹងក៏ស្ដីប្រមាទហើយញោមឯងបាត់កាមេរ៉ាអង្គុយរៀនរាប់លុយហ្នឹងដល់ពេលអញ្ចឹងអាចមានបាបទេតើលោកម្ចាស់បាបណាបាបអញ្ចឹងតែប្រមាទបាបហើយចុតែះបើយើងឈឺបើយើងឈឺយើងលំបាកយើងអីយើងអង្គុយយូរយើងកើតរោគចង្កេះកើតរោគអីអាហ្នឹងមិនអីទេតែបើយើងរៀនណារៀនណាផ្អែកផ្អែករៀនរៀនដាក់ចោលអាហ្នឹងប្រមាទអញឲ្យចំណាក់ដេកបាបងាប់ហ្នឹងតោះដល់ទៀតទីវាបានប្រយោជន៍ពីរយ៉ាងទី1យើងធ្វើស្តីគោរពទី2យើងវាបានតាំងចិត្តរៀនពិតប្រាកដអង្គតបិទបិទបានក៏ល្ហៃល្ហៃហើយទៅតែតែបើញាតិញោមរវល់ឬក៏មានបញ្ហាអីទេថាអ្នកដែលមិនមានបញ្ហាអីទេណាតោះគ្រូវរីអានពេលរួមបានទាំងអស់38ក៏ដោយតែពេលដែលកាត់បានពិតប្រាកដដំណើរគ្នានោះបានច្រើនបំផុតត្រឹមតែ34ប៉ុណ្ណោះព្រោះអបមញ្ញាមនិងវិរតិមិនអាចកើតដំណើរគ្នាបានឡើយព្រោះធម៌ទាំងពីរនេះមានអារម្មណ៍ផ្សេងគ្នាគឺថាអបមញ្ញាមានតែក្នុងចិត្តសិក្សា34នោះអបមញ្ញានិងវិរតិជាអនិច្ចតយោគាចេតសិកប្រកបបានក្នុងការខ្លះប៉ុណ្ណោះខ្លួនចឹងបានថាអបមញ្ញាយោវិរតិណាវានៅអបមញ្ញាណាក្រៃណាណាអបមញ្ញោអបមញ្ញាវិរតិយោណាក្រៃណាពាក្យណាយល់ណាចឹងលោកកាត់មកពយលណាអបមញ្ញាវិរតិយោហើយនឹងចង់ពយលៈមកបានយោជេតបពាបានន័យថាម៉េចបានន័យចេតសិកទាំងអស់ទោះបីជាអាចកើតរួមបានទាំងអស់បាន8បាន38ក៏ដោយតែពេលដែលកើតពិតប្រកបនោះដំណាលគ្នាពេលដែលកើតរួមចិត្តពិតប្រកបនោះវាកើតបានត្រឹមតែ34យល់ទេតើណាយើងមើល38ដល់អស់4សល់ប៉ុន្មាន34អូមិន34មែនអត់ណាឃើញអា5នេះវាអត់កើតរួមគ្នាទេគឺអបមញ្ញានិងវិរតិមិន5ដួងអា5នេះវាអត់កើតរួមគ្នាទេ5នេះកើតយ៉ាងច្រើនបានតែ1ហ្នឹងឯងមែនអត់អញ្ចឹងអា4ទៀតហ្នឹងវាបើវាកើត1អា4ទៀតដកអញ្ចឹងពេលដែលវាកើតក្នុងចិត្តយើងពិតប្រកបបានត្រឹមតែ34ទេអូណាអាចកើតដំណាលគ្នាបានឡើយព្រោះធัวទាំងពីរនឹងឯងមានអារម្មណ៍ផ្សេងនេះគឺអីគឺអបមញ្ញាមានសัทធៈបញ្ញត្តិជាអារម្មណ៍អបមញ្ញាមិនយើងពិចារណាដល់សัทមែនទេ
យល់ទេយល់ទេតើណាចាណាដល់សត្វចឹងសត្វនឹងជាបញ្ញត្តិឬក៏ជាបរមត្តអាចជាបញ្ញត្តិអូជាបញ្ញត្តិចឹងបានយើងមានសត្វបញ្ញត្តិជាអារម្មណ៍នឹងអារម្មណ៍អបមញ្ញាដល់វិរតិនេះមានអីមានវិតិកមិតពៈវត្ថុគឺវត្ថុដែលគួរវាយល់អត់ចំណែកវិរតិវិញមានវត្ថុដែលគួរវានឹងឯងជាអារម្មណ៍ស្អីវត្ថុដែលគួរវាបើសម្មាកមន្តៈវត្ថុដែលគួរវាគឺកាយកម្ម3មែនអត់ណាអឺដល់ពេលបើសម្មាស្អីសម្មាវាចាវត្ថុដែលគួរវាគឺវិច័យទុច្ចរិត4មែនអត់បើចេកម្មបួនអឺបើសម្មាអាជីវៈក៏វត្ថុដែលគួរវាមាន7មែនអត់ទាំងកាយកម្ម3ទាំងវចីកម្ម4នឹងឯងហើយនឹងមាននមិច្ឆាជីវៈអីថែមទៀតយល់នៅអញ្ចឹងវាមានអារម្មណ៍ផ្សេងគ្នាយល់ទេអញ្ចឹងបើអារម្មណ៍ផ្សេងគ្នាអញ្ចឹងចិត្តមួយដួងកើតឡើងអាចដឹងអារម្មណ៍បានប៉ុន្មានចិត្តកើតឡើងមួយដួងអាចដឹងអារម្មណ៍បានប៉ុន្មានមកឌូដល់រងបានតែមួយចាអូអញ្ចឹងដឹងអារម្មណ៍បានតែមួយទេចឹងបើវាកើតរួមគ្នាមិនកើតបើវាមានអារម្មណ៍ផ្សេងគ្នានោះមែនអត់ណាអូចឹងវាមិនអាចកើតរួមគ្នាបានទេសូម្បីខ្លួនវាមួយមួយក៏វាមិនអាចកើតរួមគ្នាបានដោយវិអបមញ្ញាពីរក៏វាមិនកើតរួមគ្នាបានវាមួយមានអីមានសេចក្តីទុក្ខរបស់សត្វជាអារម្មណ៍មែនអត់មួយមានសេចក្តីសុខរបស់សត្វជាអារម្មណ៍ឃើញវាខុសគ្នាទេចឹងខ្លួនវាពីរនេះក៏មិនអាចកើតរួមគ្នាក្នុងពេលតែមួយបានយល់ទេអឺហើយក្នុងវិរតិ3នេះក៏វាមានអារម្មណ៍ផ្សេងផ្សេងពីគ្នាទៀតចឹងហើយក៏វាមិនអាចកើតរួមគ្នាបានទេត្រូវកើតផ្សេងផ្សេងគ្នាយល់នៅបាទតានោះថាតែក្នុងចេតសិកទាំង34នោះណា34មិញណាបាទដែលយើងវា4សិនមកដកតាមដាប់ហ្នឹងមកអបមញ្ញានិងវិរតិជាអនិយតយោយោគីចេតសិកយល់អត់ជាចេតសិកដែលมันទៀងទាត់มันប្រកាសបជាពេលខ្លះវាកើតពេលខ្លះក៏វាអត់អត់កើតអថាអនិយតมันទៀងយោគីហ្នឹងប្រកបចឹងពេលខ្លះក៏វាប្រកបពេលខ្លះក៏មិនប្រកបអានឹងហៅថាអនិយតយោគីចេតសិកស្អីគេគឺអបមញ្ញានិងវិរតិណា5ដួងនេះហៅថាអនិយតយោគីដល់30សល33ទៀតស្អីគេទីនទីកគឺគណាប្រកបបានក្នុងពេលខ្លះប៉ុណ្ណោះគណៈអនិយតយោគីនឹងគឺប្រកបបានក្នុងពេលខ្លះប៉ុណ្ណោះពេលខ្លះក៏អត់ប្រកបព្រោះហេតុនោះតើបចេតសិកតែ33ប៉ុណ្ណោះដែលទៀងតែកើតរួមជាមួយរហូតយល់អត់ការរហូតតែក្នុង33ដកទៀតតិចដកទៀតដកអីដកបញ្ញាមួយទៀតយល់អត់តើណាយំប៉ុន្តែក្នុងដួងពីរដួងហ្នឹងគឺដួងទី1និងដួងទី2ហ្នឹងឯងវាមានចេតសិក33ហ្នឹងឯងប្រកបរហូត
ហើយអា5ទៀតនេះវាឆ្លាស់គ្នាកើតឆ្លាស់គ្នាប្រកបបានម្ដង1ចឹងបូកនឹង33ទៅវាបាន34យល់ទេតាបានអូចាស់បងចឹងតាមឲ្យតាន់ណាបើមិនលឿនទេបើញោមតាមតាន់មិនលឿនទេតែបើអត់ទឿនលឿនចាលោកម្ចាស់សុំ33នេះម្ដងទៀតលោកម្ចាស់33អញ្ចឹងបានន័យថាចេតសិក33នឹងឯងលោកថាជាចេតសិកដែរទៀងតែនឹងប្រកបរហូតជាមួយនឹងចិត្តណាជាមួយនឹងចិត្តឌួងទី1និងឌួងទី2នេះទេណាគេនិយាយក្នុងក្របខ័ណ្ឌ2ឌួងនេះទេណាយល់អត់តែងតែមានចេតសិក33នេះប្រកបរហូតជាមួយណា33វាទៀងហើយដឹងតែប្រកបហើយទៀងហើយ33នេះហើយក្នុងអា5ឌួងនេះអបមញ្ញា2វិរតិអអបអបមញ្ញា2វិរតិ3នេះវាតែងតែមាន1មកប្រកបជាមួយនឹងអា33នេះចឹងទៅវាមិនបាន34មែនអត់អូចឹងនៅពេលដែលវាកើតក្នុងចិត្តមែនតែនវាកើតបានតែ34នេះឯងក្នុងចិត្តឌួងទី1និងឌួងទី2យល់ណោអូចឹងអា5នេះវាមិនប្រកបឋានៈមួយកើតទេក្នុងចំណោម5ហ្នឹងវាមាន1ត្រូវកើតរួមត្រូវកើតប្រកបជាមួយអា4ទៀតអត់កើតទេអញ្ចឹងណាតែអា33នេះវាដឹងទៀងទាត់ហើយបើវាជាលេខហើយតែតែប្រកបជាមួយនឹងចិត្ត2ឌួងនេះគឺមហាកុសលឌួងទី1និងឌួងទី2យល់ដល់ហើយហើយលោកថាទៀតមហាកុសលគូទី2ជាដើមទៅក៏3បំបែកតាមន័យខាងលើនេះតាមបាឋបាលីដែលមាននោះចោះចាប់ពីឌួងទី2ទៅបំបែកខ្លួនឯងទៅលោកមិនបានអธิบายឲ្យទៀតទេយល់ណោលោកអธิบายឲ្យតែម្ដងនឹងឯងចិត្តកើតឡើងក្រោយក្រោយក៏ប្រកបតាមន័យនឹងដដែលទៅនឹងអបមញ្ញានោះហើយនឹងវិតតិនោះមហាកុសល8នោះចែកជាគូបាន4គូចែកជាសង្កហៈបាន4សង្កហៈនៃមានមកដូចខាងក្រោមក្រោមហ្នឹងដល់ចាត់ឌួងទី3គូទី3មិនឌួងទី3ទេគូទី3គូទី3ចាត់ឌួងទីហ្នឹងគូទី3ចាត់ឌួងទី5និងទី6ប្រាំទី6អូគូទី5អាចឌួងទី5និងឌួងទី6ហ្នឹងតែគូទី3ញោមមុំយល់ទេញោមមុំវិញណោប៉ណ្ណឹងយល់តិចតិចលោកចាស់អញ្ចឹងញោមចាំរៀនម៉ោងវគ្គក្រោយទៀតណាញោមវគ្គក្រោយថ្ងៃស្ដងថ្ងៃបងថ្ងៃសៅរ៍អាទិត្យទៅ2ថ្ងៃទេឯសៅរ៍អាទិត្យហ្នឹងបើម៉ោង7ដល់ម៉ោង8ម៉ោង8ដល់ម៉ោង9យើងរៀនម៉ោងយើងធម្មតានេះវិញយល់ទេអញ្ចឹងពីច័ន្ទដល់សុក្រ7 8ពីច័ន្ទដល់សុក្រនេះយើងរៀនធម្មតាទៅសៅរ៍អាទិត្យហ្នឹងយើងរៀនពីម៉ោង7ដល់ម៉ោង8តែ2ថ្ងៃហ្នឹងទេមិនរៀនថ្មីរៀនដំបូងតែណាហើយមានញោមមានមិត្តភ័ក្តិប្រហែលចង់រៀនប្រាប់តគ្នាទៅណាកណ្ណាចូលរៀនចឹងតើអាទិត្យនេះលោកចាស់អត់ទេចាំ
ែក្រោយចាំដាច់ខែទៅញោមខែនេះរឿងរវល់ច្រើនយានាលោកចាស់ចាំដាច់ខែញោមចាស់បងញោមប្រាប់គ្នាទៅមិត្តភក្តិណាចង់រៀនចាំរៀនរវគ្គថ្មីហ្នឹងទៅនៅពីចិត្តមកដំបងចាបងពីចិត្តដំបងមកទាំងអស់ពីដើមចមកាដល់តាំងពីរៀនអានបល័យមកវិញចាបងតាំងពីដើមលោកពេទ្យអីបើមានអ្នកចង់រៀនអីប្រាប់ទៅកណ្ដាលើដល់2ថ្ងៃទេវគ្គថ្មីគឺសៅរ៍អាទិត្យបើញោមរវល់អីយើងប្រញាប់តែ2ថ្ងៃហ្នឹងទៅឲ្យចូលរៀនតន់តែ2ថ្ងៃទៅដើម្បីអាច2ថ្ាងៃហ្នឹងយើងហូបបាយហូបអីឲ្យលឿនតិចដើម្បីចូលរៀន2ថ្ងៃកណ្ដាលោកចាអបណាចាំចាប់ពីខែ4ទៅណាដើមខែទៅហូតកណ្ដាតាទៀតអញ្ចឹងនៅក្នុងគូទី3ជាញាណសម្បយុត្តបៃតិវិជ្ជតាគេណាដកអីគេអាហ្នឹងដកបៃតិចាប់ពីបើចាប់ពីដួងទី5ទៅមិនអុបេខាមែនអត់កណ្ដាដកបៃតិអញ្ចឹងបើជាអុបេខាដកបៃតិហើយអញ្ចឹង full វាពេញវា38មែនអត់ណាដកដកបៃតិ1សល់ប៉ុន្មាន37អូសល់37ហ្នឹងយើងដឹងបាត់ហើយតោះនោះដល់ខ្ញុំចាប់បដវិរតិ4ទៀតនៅសល់33អឺនៅសល32់នេះកណាបើយើងនិយាយតាមន័យខាងលើមិញវិរតិហើយនឹងអបមញ្ញា5ហ្នឹងវាកើតបានតែ1ទៀតអញ្ចឹងនេះវាសល់3 32ពេលដែលវាកើតមែនតើណាបើប្រកបមែនតើក្នុងចិត្តហ៎បើបាន32តោះតថាក៏ដូចគ្នាដែរគឺចេតសិកទាំងឡាយដដែលនោះដដែលប៉ុន្មាន38ដដដែល38ញាណសម្បយុត្តតាបៃតិវិជ្ជតាដែលត្រូវបៃតិចេតសិកវាហើយនេះ38ដដែលប៉ុន្តែដបៃតិចេញអញ្ចឹងសល់3 37ណាឬវាបៃតិចេតសិកហើយតែបញ្ញន្ទ្រីចេតសិកមកវិញណាមកវិញកិច្ចចន្ទិរមែងដល់សង្កហੰនៅការសងសង្គ្រោះចូលតតយៈទ្វយេក្នុងកុសលចិត្តគូទី3ដល់ទី4ណាចតតថទ្វយេញាណបៃតិវិជ្ជតាតេអេវៈសង្កយហន្តិដល់គូទី4ចាត់ទីមានទី6ទី8ទី9ទី7ទី8ទី8ទី9អញ្ចឹងភ័យទី9បាទអញ្ចឹងអាគូទី4គឺចិត្តដួងទី7និងទី5ទី5 8អញ្ចឹងដកអីគេទៀតដកបញ្ញាបញ្ញា1បញ្ញាបិតិ1ទៀតអញ្ចឹងបើ38ដកអស់2ហើយសល់ប៉ុន្មាន36 35 36ហើយមែនអត់36គេ36ណាអេតេតេអេវរិចេតសិកទាំងឡាយដដែលនោះឯងញាណបៃតិវិជ្ជតាដែលត្រូវបញ្ញន្ទ្រីនិងបៃតិចេតសិកវាហើយឬវា
បញ្ញន្ទ្រីនឹងជាតសឹកហើយសង្កាយហន្តិរមែងសង្គ្រោះចូលចតតថទ្វយេក្នុងគូទីគូទី9ដល់យើងមើលរូបអានេះគូទី1យើងណាមិញណាមែនអត់ប៉ុណ្ណាហួយជាតសឹក38គូទី2អានេះគូទី2ជាតសឹកម៉ាន37 37 7នេះដកបញ្ញាចេញ1ចេះជាញាណវិបយុទ្ធឃើញនេះញាណវិបយុទ្ធអានេះញាណវិបយុទ្ធអញ្ចឹងដកបញ្ញាចេញ1អញ្ចឹងសល់35 7ដល់គូទី3ជាសឹកទីអោចិត្តដួងទី5និងទី6ជាគូទី3ញាណសម្បយុទ្ធដែរញាណសម្បយុទ្ធដែរប៉ុន្តែជាអូបេអូបេខាយ៉ាងបញ្ញាយើងដាក់មកវិញតដាលមកដោយសារញាណសម្បយុទ្ធដាក់បញ្ញាមកវិញប្រកបដោយបញ្ញាតែដកបៃតេដោយសារបៃតេវាមិនកើតរួមជាមួយនឹងអូបេខាទេបៃតេក៏រួមជាមួយតែសោមនស្សតែប៉ុណ្ណោះយល់ទេយល់ទេហ៎ណានោះស្រួលហើយដល់គូទី4ណាអូបេខាសហកតាំងញាណវិបយុទ្ធអសង្ខារិកំអានេះអូបេខាសហកតាំងញាណវិបយុទ្ធតាំងសសង្ខារិកំចឹងឯដកអីទៀតយើងមើលអូបេខាត្រូវដកអីគេបៃតេត្រូវដកបៃតេដកបៃតេហើយដល់ញាណវិបយុទ្ធទៀតដកអីទៀតបញ្ញាដកបញ្ញាចឹងដកអស់មកហើយ2ដកអស់2នេះបញ្ញាហើយនឹងបៃតេចឹងតើនៅសល់35 1តែដល់ពេលវាប្រកបមែនទែនបានមិនដល់31អស់31 32 32 32បង32នេះក្នុងចំណោម5នេះអានេះ3អានេះ2 5មែនអត់5ហ៎គណៈ5ក្នុង5នេះវាប្រកបបាន1គោលវា33មែនអត់គណៈ33គឺមានចំណិច33 33បូកអានេះ1ទៀតມັນបានអស់34ត្រូវហ៎ត្រូវអូ34ត្រូវបូកហ្នឹង34កើតមែនទេបាន34អញ្ចឹងបានលោកឋាននៅខាងលើហ្នឹងមែនទេបានតែ34ហ្នឹងឯងទាំងអស់គ្រប់ចិត្តគ្រប់ឌួងទាំងអស់មែនអត់មែនទេកើតបានតែ34ហ្នឹង36ដកសល់32ទេម្ចាស់បាន36សល់32ដកទៅខ្ញុំបើអាណាមិញគូចុងក្រោយហ៎បើនេះ36 36ដកអស់4 32 32អូអានេះបានតែ32ទេយល់ទេបើអាគូទី1គូទី1នឹងគូទី1ហ្នឹងបាន34មែនអត់គណៈបើគូទី2បាន33គូទី2និងគូទី3បាន33ដូចគ្នាគណៈអូត្រូវអញ្ចឹងត្រូវអញ្ចឹងអានេះទៀងទីឲ្យចាំជាតសឹកបើយើងនិយាយគ្នាកើតចាំទាំងអស់នៅពេលដែលយើងនិយាយពីមហាកុសលជាតសឹកដែលយើងត្រូវកើតមានអីខ្លះមានសោប្រកិត5អីទៀតអញ្ញាសមានាចិត្តសឹក13អញ្ញាសមានាចិត្តសឹក13អចាប់ពី
ឲ្យតែសល់បណៈចិត្តចាប់ពីមហាកុសលទៅយើងអ្វីដែលយើងត្រូវនិយាយមានតែពីរទេអញ្ញសមាណា13ហើយនឹងសល់បណៈ20 25អញ្ចឹងរឿងអកុសលចិត្តសឹក14មិននិយាយវាទេយល់អត់ធីបចោលអានឹងកើតជាមួយទៅនឹងអកុសលចិត្ត12តែប៉ុណ្ណោះឯងឲ្យស្រួលហើយដល់ពេលដែលយើងនិយាយពីអកុសលចិត្ត12យើងនិយាយពីតែពីអញ្ញសមាណា13ហើយនឹងអកុសលចិត្តសឹក14សល់ប៉ុណ្ណា25ធីបចោលដែរគំណាហើយដល់ពេលយើងនិយាយពីអហេតុកៈចិត្តយើងនិយាយតែពីអញ្ញសមាណា13មែនអត់អហេតុកៈចិត្តសឹងនិយាយតែពីអញ្ញសមាណា13តែប៉ុណ្ណោះហើយខ្ញុំចាំគោលចឹងស្រួលតោះនៅចប់សង្កហន័យក្នុងមហាកុសលមានមាន័យ4ន័យអ4ន័យលោកលោកអាចារ្យអឺកណាឆ្ងល់ចេះដំណាក់ឆ្ងល់ណាអឺក្នុងចិត្តមដួងទៅក្នុងចិត្តមដួងដូចជាឧទាហរណ៍ដូចជាសមណាចិត្តដួងទី1ចាស់ហើយមានអឺអញ្ញសមណាចិត្តសិទ្ធ13ផងមានមហាកុសលចិត្ត20ដួងផងហើយបើកើតរួមជាមួយគ្នាក្នុងចិត្តតែមដួងនេះអឺតាមអាចេះបើពេលអញ្ចឹងចិត្តនឹងយ៉ាងចិត្តនឹងបានអារម្មណ៍តែមួយប៉ុន្តែនៅក្នុងនោះចិត្តសឹកច្រើនសោះអញ្ចឹងអចាឧទាហរណ៍តាញោមសឡកកោគ្រឿងប្រមាណមកច្រើនឬតិចច្រើនច្រើនញោមហូបកើតអត់កើតអានេះដូចគ្នាដែរបើចិត្តសឹកវាកើតរួមគ្នាផ្សេងផ្សេងមែនតែវាធ្វើកិច្ចការងារជាមួយគ្នាយល់អត់វាធ្វើការជាមួយគ្នាក្នុងអារម្មណ៍តែមួយជាមួយគ្នាបើវាឃើញរូបចឹងអាចចិត្តសឹកទាំងអស់វាឃើញរូបជាមួយគ្នាទាំងអស់បើវាឮសំឡេងទាំងអស់ហ្នឹងវាទៅធ្វើកិច្ចក្នុងសំឡេងទាំងអស់បើវាដឹងក្លិនចឹងអាចចិត្តសឹកទាំងអស់ក៏វាទៅធ្វើកិច្ចការងាររឿងក្លិនទាំងអស់យល់អត់ណាគឺវាធ្វើការងាររួមគ្នាប៉ុន្តែធ្វើក្នុងអីគឺធ្វើក្នុងអារម្មណ៍តែមួយហ្នឹងឯងណាបើវាដឹងសំឡេងទាំងអស់គ្នាទៅចាប់យកសម្លេងទាំងអស់គ្នាទៅបើវាដឹងក្លិនក៏ដឹងក្លិនទាំងអស់គ្នាទៅបើឃើញរូបទាំងអស់គ្នាទៅវាដឹងរសជាតិដឹងទាំងអស់គ្នាទៅដឹងផលតពៈដឹងទាំងអស់គ្នាទៅបើដឹងធម៌មានអារម្មណ៍ក៏ដឹងទាំងអស់គ្នាទៅធ្វើកិច្ចតែមួយយល់ហើយយល់ហើយយ៉ាងបាទដូចមិញដូចស្មើលើពីសំឡោញោមមកហូបផ្សំមិនដឹងគ្រឿងអីខ្លះដល់ហូបទៅកើតដូចគ្នាអញ្ចឹងមិនហើយថាវាធ្វើកិច្ចការងារកើតដូចគ្នាកិច្ចការងារមួយដូចពេទ្យញោមអញ្ចឹងណាពេទ្យញោមញោមបើក clinic មួយធំញោមមិនត្រូវការបុគ្គលិកច្រើនយល់អត់ទីបំផុតគោលដៅធំបំផុតគឺអីគឺព្យាបាលជំងឺតែមួយម្នាក់ខាងវះកាត់ម្នាក់ខាងអោយថ្នាំម្នាក់ខាងស្ទង់ជីបចរស្ទង់អីតែគោលដៅអីវាគឺព្យាបាលតែមួយហ្នឹងឯងយល់ណាស់គឺណាអានឹងដូចគ្នាដែរផាសៈនឹងវាខាងប៉ះពាល់ទៅវេទនាខាងសោយអារម្មណ៍ទៅសញ្ញាចាំអារម្មណ៍អីចឹងទៅអីចេតនាស្អីស្អីទាំងអស់នឹងក៏រួមគ្នាទាំងអស់គឺដើម្បីអីគឺដើម្បីធ្វើកិច្ចការងារក្នុងអារម្មណ៍តែមួយនឹងឯងយល់អត់គឺណាគណាំចា
នឹងចឹងក៏គ្នាទេហើយដូចការងារមួយមួយការងារខ្លះយើងធ្វើម្នាក់ឯងកើតតែមែនអត់ត្រូវជួយគ្នាមានផ្នែកនេះផ្នែកនោះនេះនោះនេះនោះជួយគ្នាយើងអាចម្នាក់ឯងធ្វើការងារតែមួយបានតោះយ៉ាងតនេះខ្ញុំប៉ុណ្ណឹងក្នុងមហាកុសល8មាន4សង្កហន័យចប់ចប់មហាវិបាក8មានមាន4ដូចតែគ្នា4ប៉ុន្តែជាទសឹកប្រកបវាតិចជាងមហាកុមហាកុសដលូចគ្នាតនេះមានជាទសឹកគូទី1មានជាទសឹក33ណាគូទី2មាន32គូទី3មាន32គូទី4មាន3 31ខ្ញុំដឹងថាវាអីគេអត់អានេះអាក្នុងមហាកុសលមិន38មែនអត់ណាណាគូទី1មិន38មហាកុសលដល់វិបាកមិនបានសល់33ណា38ដល់អស់33សល់ប៉ុន្មានអស់55វាខ្ញុំ5នេះអូខ្ញុំ5នេះយល់បាត់ហើយក្នុងមហាវិបាកវាអត់មានអា5នឹងទេយល់អត់អូអបមញ្ញាពីរនិងវិរតិ3នឹងវាកើតតែជាមួយនឹងមហាកុសលទេមហាវិបាកអត់មានទេអា5នឹងនឹងដកដូចគ្នាមកនេះដក5ដែរអានេះដក5ដែរអានេះដក5ដែរមិនត្រូវយល់អត់ត្នាអូស្រួលគិតសឹងហ្នឹងអានេះមិនបាច់រៀនសឹងមិនបាច់រៀនមកយកតាតដែលមកដកតា5 5នឹងចេញអស់មកត្រួតសល់ណាដល់នេះអានេះណា35អ37ដកអស់5សមបានទៅពួក32សម32អានេះ37ដែរដកអស់5 32ដែរដល់នេះ36ដកអស់5មិន31មែនអត់យល់ទេអ្ហ៎តើណាព្រោះមហាវិបាកវាមិនមែនជាកុសលចិត្តកុសលចិត្តបាទវាមានអបមញ្ញាមានវិរតិត្រូវវាត្រូវគិតដល់វិបាកវាមិនអាចធ្វើអីវាគ្រាន់ជាផលផលរបស់កុសលតើវាមិនចាំបាច់វាអីខ្លួនវាតើណាបាទនេះវាដូចជាសមោលសមោលឬសូសមោលនេះវាចេះធ្វើកិច្ចការងារខ្លួនឯងឬអត់សមោលអត់ទេអត់ទេតែយើងធ្វើអីសមោលវាធ្វើតាមតែចូលក្នុងសមោលនោះវាមានចិត្តអត់សមោលអត់អត់អានេះដូចគ្នាដែរណាអាក្នុងវិបាកហ្នឹងក៏អត់មានអា5ហ្នឹងអបមញ្ញាវិរតិហ្នឹងដូចគ្នាយ៉ាងអបមញ្ញាវិរតិហ្នឹងវាពិសេសនៅក្នុងកុសលដល់វិបាកវាគ្រាន់តែជាផលវាមិនចាំបាច់មានទេយើងមានស្ដីបយលអត់បាទអ្នកសឹងតែមិនបាច់រៀនប៉ុណ្ណឹងសឹងតែបាច់រៀនមហាវិបាកខ្ញុំអានលែងមហាវិបាកបន្តិចមកប្រពេតអាននេះគណមហាវិបាកសង្កហន័យចេតសិកទាំងឡាយ33គឺអញ្ញសមណចេតសិក13និងសោមនចេតសិក20ដោយវាអបមញ្ញានិងវិរតិរមែងប្រកបក្នុងមហាវិបាកចិត្តគូទី1គូទី2ជាដើមគប្បីបំបែកតាមន័យដែលពលក្នុងមហាកុសលនោះចុះបងហើយដូចគ្នាចឹងដកតាដកតា3ដកតា5 5នឹងចេញទាំងអស់ដូចគ្នាគ្រប់គូទាំងអស់
យល់ហើយសបោាទគ្រប់រៀចិត្តនសោភណៈសោភណៈជាតិសកសោភណៈនោះទៅសិននោក៏បានណក៏បាននឹងចាបោះណក៏បានណក៏បានសាធមាសេឯកសារផ្សេងផ្សេងបញ្ចូលគ្នាច្រើនមកកែវាអត់អស់ចឹងទៅវាមានណខ្លះមានណខ្លះតែបានទាំងពីរតោះណាគ្រប់រៀនមញ្ញាវិរតិវិចតាលឺអលឺអីបាតាកាមវិមិនបសាមបិទជាកាមធរដែលត្រូវគេស្គាល់ថាជាបរិទ្ធធរហើយបរិទ្ធធរនោះគឺជាឯកតន្តារម្មណ៍តែម្យ៉ាងទើបមិនអាចមានអបមញ្ញញាចេតសិកប្រកបជាមួយឡើយព្រោះថាអបមញ្ញាមានសត្វបញ្ញត្តិជាអារម្មណ៍ចំណែកឯវិរតិចេតសិកគប្បីជ្រេតតាមន័យអធិប្បាយក្នុងមហាកិរិយាកិរិយាបាកិរិយាទរីយាបាទតោះអញ្ចឹងដូចតែនិយាយយើងនិយាយមុនអញ្ចឹងឯងយល់ទេធម្មតាកាមាណាកាមវិបាកហ្នឹងលោកថាជាធោជាកាមធោដែលត្រូវគេស្គាល់ថាជាបរតធោជាបរតហ្នឹងវាទាបហ៎ញោមតូចហ៎បរតបរតមិនព្រះបរតទេលើហ្នឹងបរតហ្នឹងវាទាបតូចក្នុងកាមវាចាត់ក្នុងកាមកាមហ្នឹងវាចាត់ចូលជាចិត្តដែលកម្រិតទាបមែនអត់ខ្ញុំទាបហ៎បើប្រៀបធៀបជាមួយនឹងមហាកតៈហើយនឹងលោកុត្តរៈចឹងកាមចិត្តហ្នឹងទាបជាងគេទីទីកណាទហី៎ចឹងហៅថាបរតធัวចឹងលោកថាហើយបរតធัวនោះជាអេកន្តារម្មណ៍គឺជាចិត្តដែលដឹងអារម្មណ៍បានតែជាមួយមួយនេះចិត្តដល់មួយដឹងឯគេគឺដឹងកាមហ្នឹងឯងដឹងបានតែមួយទើបมันអាចមានអបមញ្ញាចេតសិកប្រកបជាមួយឡើយគេនេះអត់មានអបមញ្ញាទេក្នុងឯគេក្នុងកាមវិបាកគឺមហាវិបាក8ហ្នឹងអត់មានអបមញ្ញាទេព្រោះថាអបមញ្ញាមានសត្វបញ្ញត្តិជាអារម្មណ៍ចំណែកឯវិរតិចេតសិកក៏បីជ្រាបតាមន័យអធិប្បាយរួចហើយនោះឯងអញ្ចឹងវាអត់ត្រូវមាននៅក្នុងមហាវិបាកទេអបមញ្ញាហើយនឹងវិរតិនោះយល់ណោនេះណាអាសង្ខណៃហ่ะញ៉ាំថ្មនិយាយពីអីអមិនថាវិហាវិបាកមិញអូអមិញនិយាយមហាកិរិយាយាយគេបងញ៉ាំស្មានណាអានេះនិយាយមគេហាកិរិយាណាមុនយល់ទេញោមអានេះមហាកិរិយាតើថាវិបាកអានេះថាមិនជ័យមិនមែនមហាវិបាកទេមិនចាថ្មច្រឡំតើអានេះមហាកិរិយាមុនហើយបាននិយាយមហាវិបាកចុងក្រោយគេយល់ណោនេះមហាវិបាកនិយាយចុងក្រោយគេអត់ទេក្នុងសភៅមហាកិរិយាក្រោយតាលោកចាបងក្នុងសភមកអាត្មារៀបតាមលំដាប់ចិត្តចុះយើងមើលមហាកិរិយាវិញមហាកិរិយាមានមែនមានមានសំបីមានបីចាំមើលមហាកិរិយាវាឲ្យខ្លះខ្ញុំចាំមើល35គូទី1មានចេតសិក35យើងមើល38ដកអស់ហ្មងបានសល់35
Đọc đó ở bài. đó đó Bài đó nguyên bảy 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 nó đăng hay ta đo ai kề mày nán Nghĩa đó việt tệ mà hai kề là giá chỉ chặt rồi bao nè ná hòn. prayer chẳng mà prayer hòn lúc chạm bảy việt tệ tới bao lúc ok là hai nè Mình chạm bạch tế. chẳng mình chạm bảy việt tệ mày nán cho bao lâu mình chạm bảy việt nè ấy bán à kề là giá để prong nâng và prất khó nữa vì ăn miên កាយទុច្ចរិតវាអត់មានវិច័យទុច្ចរិតអត់មានមโนទុច្ចរិតអត់មានហើយនឹងមិច្ឆាជីវៈវាអត់មានអញ្ចឹងវាមិនត្រូវចាំបាច់វាទេបើយើងតើអត់វាមើលបងដាច់ខ្ទេចមែនអត់ណាព្រះរហន្តគេលះដែលនាំឲ្យប្រព្រឹត្តអាទាំងអស់នោះវាអត់មានអញ្ចឹងដកវិរតិ3 3ចេញ38ដកអស់3សមានសាសាប្រាំ35 37ដល់អស់3សល់ប៉ុន្មានអឺ34 37ដល់អស់3ទៀត39ទៀតអានេះ36ដល់អស់3ដល់32មិន32 36ដល់អស់3មិនសល់33អឺ33យល់ហើយនេះអីកិរិយាចិត្តទេសុបិណាវិរតិវចិតាតថេវៈចតោសុពេទុក្ខេសុចតុធាវៈសង្កយហន្តិតថេវៈតថានឹងអេវៈរីជាតសឹកទាំងឡាយនោះឯងគឺអញ្ញសមានានឹងសោភណវិរតិវចិតាដែលត្រូវវាវិរតិជាតសឹកហើយយល់ទេវាវិរតិជាតសឹកសង្កយហន្តិត្រូវលោកសង្គ្រោះកិរិយាចិត្តទេសុពេក្នុងសំបីក្នុងកិរិយាចិត្តទាំងឡាយចតុធាវៈដោយសង្ខណ័យទាំងឡាយ4យ៉ាងប៉ុណ្ណោះទុខេសុក្នុងទុក្ខទាំងឡាយចតោសុពេសំបីទាំង4ចប់អស់ហើយបរិបូរតើណាយងបរិបូរហើយចប់ហើយបាច់រៀនទៀតទេអញ្ចឹងយើងរៀនលំអិតតែក្នុងមហាកុសលមហាវិបាកគ្រាន់តែដក5ចេញមហាកិរិយាដក3យល់ណោតោះនេះអាបានបានអូចឹងប៉ុណ្្នឹងឯងចប់ទាំង3ទាំងអស់វាប៉ុណ្្នឹងឯងក៏យើងចំណាំថាបើក្នុងអូយើងលុបអានេះចេញបើក្នុងមហាកុសល38ចឹងមហាវិបាកសាមាន33មែនអត់ណាដល់ប្រាំប្រាំក្នុងមហាកិរិយាដកអស់តែ2ទេដកអស់តែ3ទេសាមាន35 535ណានេះ35ឲ្យត្រូវអូទៀតយ៉ាអានឹងគូទី1គូទី1ដាក់គូចឹងគូទី1ដល់គូទី2សំបមហាកុសល37មែនទេតាមដល់ពេលមហាវិបាកដល់អស់5សល់ប៉ុន្មាន34 32 34តាមអូនោះ5 32ដល់អស់5 32ដល់មហាកិរិយាដកអស់3ដក3
សាមានសាបួនតាម4បងដល់គូទី3សាម7ដែរ37ដែរប៉ុណ្្នឹងហើយដដូែចរគ្នាទាំងអស់មែនទេនេះសាមានមហាវសិាមបីាក32ស្មាហមាកិរិយា34ដល់គូទី4សាមគូទី36អមហាកុសល36មហាវិបាកមានមហាវិបាកដកអស់5សមានសាមពី31មួយ31531មហាកិរិយាដកអស់3សល់មានសាមតាមបីបាទបាយអូចប់បាទអស់ទាំង3វគ្គបាទយើងចាំតែមហាកុសលមួយបាទណាយល់ទេតោះអានអធិប្បាយទីបញ្ចប់ទ្រូរីអាននេះអានស្ដាប់យើងនិយាយអស់ហើយយល់អស់មហាក្រយាសង្ឃន័យកិរិយាក្រយាក្រិកិរិយាកិរិយាមហាកិករិិរិយយាាសង្ឃន័យមហាកិរិយាចិត្តត្រូវបានលោកសម្ដែងមុនមហាវិបាកព្រោះមានចេតសិកប្រកបជាមួយច្រើនជាងតែនៅក្នុងមេរៀននេះខ្ញុំបានដាក់ដាក់លំដាប់ខាងមហាស្កាតិសិនស្កាតិសិនឃើញហើយឃើញលោកសេមកអញ្ចឹងបន្តថ្មដាក់តាមលំដាប់លោកសេមហាលោកបយលពីមហាកិរិយាមុនព្រោះមហាកិរិយាជាតសឹកច្រើនជាងមហាវិបាកមែនអត់ឃើញអត់តោះអានទៀតអលកបាត់ហ្នឹងចេះអត់ឃើញឆ្លាយឃើញលំដាប់ខាងនៃមហាវិបាកចិត្តវិញពីព្រោះដើម្បីសម្រួលដល់អ្នកសិក្សាទាំងឡាយណាដែលនៅមិនទាន់ច្បាស់នៅក្នុងមេរៀនចិត្តកុំឲ្យវង្វេងក្រយាចិត្តទេសុបិបយលៈចតុធាវៈសង្គហីយន្តេសកៈសកសង្ិនគហសង្គហសង្គហនៃរបស់មហាកិរិយាចិត្ត8ដួងនោះមានន័យការសង្គ្រោះចូលដូចនឹងសង្គហនៃរបស់មហាកុសលដែរគ្រាន់តែខុសគ្នាត្រង់ត្រូវវិរតិចេតសិក3ចេញដូច្នេះគូទី1របស់មហាកិរិយាចិត្តនោះមានចេតសិកកើតរួមជាមួយ35ចំណែកគូទី2ជាដើមក៏បីបំបែកតាមន័យរបស់មហាកុសលចិត្តចុះអូឃើញវិរតិវិជតាប្រសិនបើជាលោកយៈវិរតិពិតនោះមានសភាវៈជាកុសលតែម្យ៉ាងទើបវិរតិចេតសិកនោះមិនអាចប្រកបក្នុងកិរិយានិងវិបាកដែលជាអព្យាកតជាតិបានទេណាវិរតិវាប្រកបតែជាមួយនឹងកុសលតែប៉ុណ្ណោះវាជាកុសលតែម្យ៉ាងចឹងហើយបានវិរតិវាមិនអាចប្រកបជាមួយនឹងវិបាកនឹងកិរិយាបានទេយល់ទេយល់ក្នុងបានណាអូចឹងប៉ុណ្ណឹងហើយចប់ហើយចាំស្អែកអត់បានរៀន
ចាំថ្ងៃក្រោយចាំយើងចប់សង្ខហនៃស្អីសង្ខគាថារួមរួមសរុបចឹងនេះយើងចប់ទាំង3ចឹទងាំងចឹងចឹងស្អែកអត់រៀនទេចាស្អែកមកតំពេញមកចេញទៅពីព្រឹកខ្អជិលតែងកចេណញទៅដល់បន្តល្ងាចដល់នោះយប់ខ្ជិលទៅពីកណថ្ងៃទៅចាណានេះមកចាំថ្មតេរោញោមហ្នឹងតេអ៊កីនធឺណណិាតចូលអត់ចូលចាតោះចឹងហ្នឹងប៉ណ្ណឹងចុះហើយយកមេរៀននេះទៅគិតខ្លួនឯងវិញទៅគិតចុះឡើងពីរដងចាំ